វគ្គបណ្ដុះបណ្ដាលស្ដីអំពីសិទ្ធិមនុស្សនិងអធិភាពសម្រាប់មនុស្សចាស់មានរយៈពេល២ថ្ងៃចាប់ពីថ្ងៃទី15ទី20ខែមករាឆ្នាំ2026បានប្រព្រឹត្តទៅក្រមរដ្ឋដីភាពអាយដាមកែរមីរដ្ឋមន្ត្រីប្រតិភូអមនាយករដ្ឋមន្ត្រីនិងជាប្រធានគណៈកម្មាធិការសិទ្ធិមនុស្សកម្ពុជានិងក្រុមប្រតិភូលោកយឹមសៀបអភិបាលរងខេត្តតំណាងអាយដាមរតនៈអភិបាលខេត្តបាត់ដំបងនិងមានការចូលរួមពីសមាជិកបណ្ដាញ មនុស្សវ័យចាស់កម្ពុជាមកពី6រាជធានីខេត្តរួមមានរាជធានីភ្នំពេញបាត់ដំបងបន្ទាយមានជ័យសៀមរាបពោធិ៍សាត់និងខេត្តកំពង់ធំតំណាងអង្គការដៃគូនិងអ្នកពាក់ព័ន្ធបុគ្គលិកអង្គការមនុស្សចាស់កម្ពុជាចំនួន48នាក់លោកស្រីអ៊ូវណ្ដាប្រធានបណ្ដាញមនុស្សវ័យចាស់កម្ពុជានិងលោកទុំវីរានាយកប្រតិបត្តិអង្គការមនុស្សចាស់កម្ពុជាបានឲ្យដឹងថាវគ្គបណ្ដុះបណ្ដាលនេះមានគោលបំណងសំខាន់ដូចជា ស្វែងយល់អំពីស្ថានភាពរស់នៅរបស់មនុស្សចាស់នៅតាមសហគមន៍និងយន្តការគាំទ្ររបស់សមាគមមនុស្សចាស់ស្វែងយល់និងទទួលបានចំណេះដឹងអំពីសិទ្ធិមនុស្សជាសកលច្បាប់និងកិច្ចអន្តរាគមន៍នានានៅក្នុងប្រទេសកម្ពុជាពិភាក្សានិងស្វែងយល់អំពីតម្រូវការនិងអន្តរភាពសំខាន់ៗរបស់មនុស្សចាស់ទាក់ទងទៅនឹងសិទ្ធិមនុស្ស វគ្គបណ្ដុះបណ្ដាលនេះនឹងចែករំលែកអំពីវឌ្ឍនភាពលទ្ធផលការងារដែលបណ្ដាញសម្រាប់បានងារពេលកន្លងមកដោយកំណត់បញ្ហាប្រឈមនិងសកម្មភាពអតិភិបព្រមទាំងស្វែងរកកិច្ចសហការដោះស្រាយបញ្ហារបស់មនុស្សចាស់ដើម្បីពង្រឹងសមត្ថភាពសមាជិកបណ្ដាញក្នុងការស្វែងរកការគ្រប់គ្រងនិងរៀបចំផែនការសកម្មភាពសម្រាប់មនុស្សចាស់កម្ពុជា ក្នុងវគ្គបណ្ដុះបណ្ដាលនេះដែរលោកយឹមសៀបអភិបាលរងខេត្តបាត់ដំបងបានជម្រាបជូនឲ្យដឹងដែរថានៅក្នុងខេត្តបាត់ដំបងមានសមាគមនិងអង្គការក្រៅរដ្ឋាភិបាលចំនួន 473ដូច្នេះក្នុងនាមជាអាជ្ញាធរខេត្តបានត្រៀមខ្លួនជាស្រេចចូលរួមគ្រប់សកម្មភាពទាំងអស់មិនថាសមាគមមនុស្សចាស់សកម្មភាពសិទ្ធិមនុស្សឬក៏សកម្មភាពនានារបស់រាជរដ្ឋាភិបាលឬក៏អង្គការក្រៅ រាជរដ្ឋាភិបាលនោះឡើយដើម្បីឲ្យការងារទាំងអស់នេះមានប្រសិទ្ធភាពប្រកបដោយរលូនហើយក៏សូមថ្លែងអំណរគុណដល់វត្តមានរបស់អាយដាមប្រធាននិងក្រុមប្រតិភូទាំងអស់ក្នុងដំណើរការបេសកកម្មនៅក្នុងខេត្តបាត់ដំបងទទួលបាននូវសុខសុវត្ថិភាពស្ថិតក្នុងពិធីបើកវគ្គបណ្ដុះបណ្ដាលស្ដីអំពីសិទ្ធិមនុស្សនិងអធិភាពសម្រាប់មនុស្សចាស់ នេះដែរអាយដាមកែរមីរដ្ឋមន្ត្រីប្រតិភូអមនាយករដ្ឋមន្ត្រីនិងជាប្រធានគណៈកម្មាធិការសិទ្ធិមនុស្សកម្ពុជាបានមានប្រសាសន៍ថ្លែងអំណរគុណនិងកោតសរសើរដល់ថ្នាក់ដឹកនាំខេត្តបាត់ដំបងដែលបានយកចិត្តទុកដាក់ឲ្យតម្លៃនិងលើកទឹកចិត្តដល់សមាគមអង្គការចាស់ជរាកម្ពុជាយើងអាយដាមប្រធានគណៈកម្មាធិការសិទ្ធិមនុស្សបានមានប្រសាសន៍គាំទ្រនៅរាល់សកម្មភាពរបស់សមាគមអង្គការមនុស្សចាស់និងជាអង្គការគំរូ ឈានមុខមួយនៅខេត្តបាត់ដំបងដែលបានយកចិត្តទុកដាក់យ៉ាងខ្លាំងឲ្យតម្លៃដល់មនុស្សចាស់ព្រមទាំងមានសកម្មភាពច្រើនមានធនធានគិកគោធនធានគិស្រូវការពារលើសេវាសុខភាពមានអ្នកស្ម័គ្រចិត្តនៅតាមមូលដ្ឋានបម្រើការងារមនុស្សចាស់ដោយមានការគ្រប់គ្រងពីអាជ្ញាធរគ្រប់លំដាប់ថ្នាក់មន្ត្រី តំណាងឲ្យក្រសួងគ្រប់វិស័យក្នុងខេត្តបាត់ដំបងអាយដាមប្រធានបានមានប្រសាសន៍សន្យាគាំទ្រជាមួយប្រធានបណ្ដាញនោះវ័យចាស់កម្ពុជានិងលោកទុំវីរានាយកប្រតិបត្តិអង្គការមនុស្សចាស់កម្ពុជាដែលជាដៃគូសន្តិនិកមួយវិញទៀតអាយដាមរដ្ឋមន្ត្រីប្រតិភូអមនាយករដ្ឋមន្ត្រីនិងជាប្រធានគណៈកម្មាធិការសិទ្ធិមនុស្សកម្ពុជាបាន ឲ្យអាជ្ញាធរខេត្តបន្តយកចិត្តទុកដាក់លើកិច្ចការងារមនុស្សចាស់បន្ថែមទៀតដើម្បីឲ្យគាត់មានភាពកក់ក្តៅហើយអាយដាមគាំទ្រនឹងបានសន្យាថាជំរុញអនុសញ្ញាថ្មីស្តីពីសិទ្ធិការពារមនុស្សចាស់ចូលទៅក្នុងអង្គការសហប្រជាជាតិផងដែរសូមឲ្យបំដំម្ដាស្តីអំពីសិទ្ធិមនុស្សនិងអធិភាព សម្រាប់មនុស្សចាស់ទទួលបានជោគជ័យក្នុងឱកាសនោះដែរអាយដាមកែវរមីរដ្ឋមន្ត្រីប្រតិភូអមនាយករដ្ឋមន្ត្រីនិងជាប្រធានគណៈកម្មាធិការសិទ្ធិមនុស្សកម្ពុជាក៏បានឧបត្ថម្ភថវិកាចំនួន8លានរៀលដល់បណ្ដាញមនុស្សចាស់សម្រាប់ប្រើប្រាស់ក្នុងកិច្ចការងារមនុស្សចាស់